ខ្ញុំបាទបជាបណ្ឌិតយិនវុទ្ធីឯកទេសផ្នែកសារស្បែកនិងកែសម្ផស្សដោយឥតវះកាត់ខ្ញុំជាម្ចាស់គ្លីនិកស្បែក BC អញ្ចឹងសូមភ្ជាប់បន្តិចខ្ញុំចូលរៀននៅនេះប៉ុន្តែខ្ញុំអត់ដឹងថា CEO ដំណើរការ8ឆ្នាំហើយទេខ្ញុំទើបដឹងមិញហ្នឹងថាធ្វើការបំបត្តិដំណើរការ8ឆ្នាំហើយហើយគ្លីនិកខ្ញុំចាប់ផ្ដើមរស់ស៊ីតាំងពី2000មកគិតមកដល់ឥឡូវ18ឆ្នាំ16ឆ្នាំដែលខ្ញុំធ្វើលក្ខណៈគ្រួសារទំតាមចុងក្រោយខ្ញុំពង្រីកប៉ុន្តែមិនហ៊ានពង្រីកធំទេពង្រីកបន្តិចទេប៉ុន្តែដល់ពេលទំតាបានរៀនមួយឆ្នាំចុងក្រោយនេះມັນខ្ញុំហ៊ានមើលខ្ញុំហ៊ានពង្រីកមួយមើលដល់វារលូនពង្រីកមួយទៀតរលូនទៀតអញ្ចឹងឥឡូវនេះថ្មីថ្មីនេះខ្ញុំជ្រើសរើសដុកទ័រខ្ញុំជ្រើសរើសដុកទ័រ8នាក់ដើម្បីត្រៀមលក្ខណៈទៅរៀនស្រុកក្រៅដើម្បីបើក8សាខាទៀតហើយខ្ញុំទំមិញទំភ្ញាក់ខ្លួនមែនតើបើសិនជាខ្ញុំបានចូលរួមពី8ឆ្នាំមុនមិនដឹងយ៉ាងណាទៅបើទំតែមួយឆ្នាំភ្លឺប៉ុណ្ណឹងទៅហើយតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ